សាតោស្រីស្រស់រនចន្ទឌីនទៅទទួលបានលទ្ធផលមួយ꽌ប្រសើរក្រៃប្រឡងបាក់ដុបនៅពេលនិយាយទៅដល់ស្រីស្រស់រនចន្ទឌីនអតីតបេក្ខភាពជ្រម្រៀងកុមារឆ្នាំ2017នោះបងប្អូនមហាជនអាចនឹងស្គាល់ហើយតាមរយៈសំឡេងដល់ផ្អែមស្រុតុនរបស់កញ្ញារូបនេះក្រៃពេលទៅទទួលបានប្រជាប្រយោជន៍ជាច្រើនឆ្នាំមកនេះពេលនេះស្រីស្រស់ពេញក្រមមស្ដូកតែម្ដងហើយឆ្នាំនេះក៏ជាឆ្នាំដែលនាងត្រូវទូចរូបនេះប្រឡងបាក់ដុបផងដែរប្រកាសនាកាល2កណ្ដងទៅស្រីស្រស់រនចន្ទឌីន បានមកប្រឡងនាយមណ្ឌលវិទ្យាល័យទឹកល្អអខខណៈដំណើរនៃការប្រឡងប្រព្រឹត្តទៅដោយរលូនសម្រាប់កញ្ញាផ្ដាល់ហើយសម្រាប់សัตว์ម៉ៃប្រឡង6វិជ្ជាការនោះទៀតសោតឃើញមានម្ដាយនិងប្អូនស្រីកញ្ញាក៏បានមកជួយលើកទឹកចិត្តចាំថ្ងៃពិសេសសម្រាប់កូនផងដែរគូបញ្ជាក់ថាស្រីស្រស់រនចន្ទឌិនសម្រាប់ការប្រឡងបាក់10ឆ្នាំនេះកញ្ញាប្រឡងនៅបន្ទប់ទី7លេខតុទី162នាយវិទ្យាល័យទឹកល្អអខស្ថិតក្នុងរាជធានីភ្នំពេញចំពោះការប្រឡងជា ធម្មតាហើយស្រីស្រស់រូបនេះធ្លាប់និយាយថានាងភ័យខ្លះខ្លះផងដែរប៉ុន្តែក្រោយមកក៏មានអារម្មណ៍ថាទុស្រាលវិញក្រោយធ្វើបាននៅសំណូខ្លះខ្លះនោះមកតាមរយៈប័តសម្ភារជាមួយអ្នកសាស្ត្រព័រមៀននោះរ៉នចាន់ឌិនដែលជាអតីតបុគ្គលភិបចំរៀងកូមា The Voice ខានកម្ពុជារដូវកាទី1ឆ្នាំ2017បានប្រាប់ឲ្យដឹងថាកញ្ញាបានប្រឡងចាប់ហើយប៉ូលលទ្ធផលដែលទទួលបាននោះគឺនីតិឌីលើផ្នែកវិទ្យាសាស្ត្រសង្គមដោយការកញ្ញាប្រឡងនោះគឺមានដូចជាមុខវិជ្ជាផាន វិទ្យានិងបរិស្ថានវិទ្យាប្រវត្តិវិទ្យាភូមិវិទ្យាភាសាបរទេសកណិតវិទ្យាសិល្បៈទូររដ្ឋវិទ្យានិងអសរសាស្ត្រខ្មែរកញ្ញារ៉នចន្ទឌិនប្រាប់ថាក្នុងនោះដែរក្រៅពេលដែលទទួលបានលទ្ធផលមួយគော့ប្រសាចំពោះកញ្ញានោះកញ្ញាពិតជារីករាយយ៉ាងខ្លាំងដោយអនឡុងពេលប្រកាសលទ្ធផលនោះកញ្ញាភ័យជាខ្លាំងហើយក៏រំភើបខ្លាំងដែរនៅពេលទទួលលទ្ធផលមួយល្អជួនម្ដាយដែរបានមកលើកទឹកចិត្តកញ្ញាគ្រប់ពេលវេលាហើយអ្វីដែលកញ្ញាបានធ្វើនោះគឺកញ្ញាខិត ខំអស់ពីសមត្ថភាពហើយសម្រាប់ការប្រឡងមួយនេះកញ្ញារ៉នច័ន្ទឌិនបានបន្តទៀតថាក្រោយពេលប្រឡងបាក់ឌុបចប់នោះនាងពេលខាងមុខកញ្ញានឹងជ្រើសរើសជំនាញអសរសាស្ត្រខ្មែរដោយពេលអនាគតកញ្ញាចង់ក្លាយជាអ្នកនិពន្ធគូបញ្ជាក់ផងដែរថាយោងតាមការប្រកាសរបស់ក្រសួងអប់រំយុវជននិងកីឡារដ្ឋនិនីភ្នំពេញនិងខេត្តកណ្ដាលបានបញ្ហាថាលទ្ធផលនៃការប្រឡងមុខជំនសាស្រះទុតិយភូមិបាក់ឌុបឆ្នាំ2023នេះតាមនិតិនីមួយៗមានដូចជាសះតទូបាននិតិអេ ចំនួន1673នីតិប៊ីចំនួន6 1964នីតិស៊ីចំនួន18308នីតិឌីចំនួន34266ននិងនីតិអ៊ីចំនួន37269ន